នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុផុនអ្នកសង្កេតការថាកាបាឆ្នោតប្រព្រឹត្តទៅដោយរលូនតែមានកាទីងស្លឹកឆ្នោតនិងមានភាពមិនប្រក្រតីតិចតួចCPP ត្រៀមតែងតាំងអតីតមេឃុំចៅសង្កាត់ដាវចាញ់ឆ្នោតជាង400នាក់ជាទីប្រឹក្សានិងជំនួយការពលរដ្ឋបូឌីងសូផ្ដើមរើជើងពីលំនៅឋានជាបណ្ដាបណ្ដាលនៅភូមិមីក្រាន់តែនៅក្នុងឆ្នាំ2017ដំរីព្រៃដែលត្រូវបានគេសម្លាប់មានចំនួន20ក្បាលអង្គការសហប្រជាជាតិបានសន្
ក្រុមរួមទាំងកោះច្បបសតែមើលឃើញស្រដៀងគ្នាថាការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នេះប្រព្រឹត្តទៅដោយរលូនផ្ទុយទៅវិញអ្នកសង្កេតការខ្លះមើលឃើញថាភាពមិនប្រក្រតីមានតិចតួចហើយនឹងការទិញស្លឹកឆ្នោតក៏នៅតែមានបន្តខ្លះដែរហេតុនេះដំលំអត់ព័ត៌មាន អង្គការអានហ្វ្រែលបណ្ដាញអ្នកសង្កេតការតំបន់អាស៊ានសម្រាប់ការបោះឆ្នោតដោយសេរីបានមើលឃើញថាការបោះឆ្នោតឃុំសង្កាត់លើកនេះមានចំណុចពីរធំៗដែលត្រូវកែលម្អទី1គឺនៅតែមានការទិញស្លឹកឆ្នោតខ្លះដែរតែអង្គការនេះមិនបានបញ្ជាក់ថាការទិញស្លឹកឆ្នោតនេះមានចំនួនប្រមាណករណីឬគណៈបកណាជាអ្នកទិញនោះឡើយហើយទី2ការរៀបចំបញ្ជីឈ្មោះបានល្អហើយ แต่เนี่ยเจ้าชั่วโมงในปรุงแดนคือเนื่องแต่ขมิ้นและตะเพียบมาบอชนาดเลยตัวใบจีนาก็ได้องการนี้เหมือนบานปราปีไทยเสรีหนึ่งยุติธรรมดูที่แต่บานปราปีทางการบอชนาดประพฤติโดยรอลุนการปราปีโดยใช้กระตือบานเลือกลางได้ดาวสถานทูตสหพิบอรมในกัมพูชีโลกอายะแกะรอดตูดจอร์จเอกาท่าอาไว้ในโลกบานเคยหนึ่งบานดังลือคือเวียบังไฮท่าดมนาการบอชนาดหนึ่งการรอบสนับสนับประพฤติบานยางรอลุนจมูกเขียนนี้โลกซิกบนฮอกประเทศ កោជបបានអះអាងតាំងតែពីថ្ងៃបិទការិយាល័យបោះឆ្នោតមកម្ល៉េះថាការបោះឆ្នោតលើកនេះដំណើរការទៅដោយរលូនចំពោះស្ថានទូតអាមេរិកវិញជាទូទៅកន្លែងបោះឆ្នោតដែលក្រុមអ្នកសង្កេតការអាមេរិកប្រមាណជាង300នាក់នៅភ្នំពេញនិងនៅដប៣ខេត្តបានមើលឃើញថាមានរបៀបរៀបរយនិងមានភាពស្ងប់ស្ងាត់ ស្ថានទូតអាមេរិកសង្កត់ធ្ងន់ថាការបោះឆ្នោតលើកនេះគឺជាប្រវត្តិសាស្ត្រដ៏សំខាន់មួយសម្រាប់ការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យបន្តនៅកម្ពុជាទូតអាមេរិកសង្ឃឹមថាពលរដ្ឋខ្មែរគណៈបកនយោបាយនិងបណ្ដាស្ថាប័ននានាទទួលយកលទ្ធផលបោះឆ្នោតដោយស្ងប់ចិត្តហើយក្នុងស្មារតីផ្សះផ្សានិងសហប្រតិបត្តិការគ្នាទន្ទឹមនឹងនេះ องค์การเนี่ยประชาธิปไตยในยุคกันดาลอาซีแปซิฟิกออนตราจิตหากัตถาคับดีได้ชี้องค์การออนตราจิตนึ่งชี้องค์การได้เสนอนรัฐบาลเลือกหลังท้ากับบอชนาวนี้ขมิ้นสัญญาในการเยียจีหรืออำเภอหังซานามวยลอยจำนายไอองค์การดำลาพิบการบุชีได้มีเนี่ยสังเกตการเชื่องมาปอนปีรอยเนี่ยนึ่งปราวิธีศาสตร์เทเตวิพีสำนักกลุ่มรู้วิจิตรศาสตร์บานกู้บัญชีอย่างวิจิมิ้นท่ากับบอชนาคมสังกัดกันลองเตอร์นี้มีเนี่ยกันนะซ่อนติพี ประสิทธิเพียบนั่งดำลาเพียบหากการอนุวัติในเตวิธีประพฤติโดยขมิ้นการรุมคานทมดมอาไว้หนุ่ยรีไอเพียบมันปรากฏได้ก่อนขมิ้นติดตัวปนอสำหรับบรรทุกสถานการณ์บอชนาว situation room ได้พัดลมได้องค์การสังคมสีเวลเชียงสายซับมีแนวสังเกตการในกรุ๊ปมันโดนบอชนาวบานเมื่อเคยได้ทางการยาไล่เพื่อจะร่างประพฤติซ่อมสลบตามในเตวิธีก็บรรทายมีเพียบมันปรากฏได้มั่วจุ่มนุ่นโดยเชื่อกันหลายคลาบบนเจี๊ยบเปิลรอบ สันลักษณ์ชนะรอบสันลักษณ์ชนะโดยบัดฟีหรือบัดบังอุดหรือก็รอบในกันไล่เงินในเปรอบสันลักษณ์ชนะเตี๋ยวซาวด์คือสายอ่านหรือกู้เงินบานชบะหายมันเอาเนี่ยสังเกตการโจลเตอร์เมอร์ไปรอบสันลักษณ์ชนะพร้อมจังมีนกันไล่คลาดเทียดมีนกลมห้องมันใจหรือมันประกาศสายกับน็อตแฮปในการรอบสันลักษณ์ชนะนู่คือตุ่มรุงดับมวยโซนปี คณะกรรมการเจริญจำการบัญชีนอการปีที่จันทร์มาสมัยบัญชีมกบสไรท่ามูลหาดนอมอามีนการรออารุ่นหนึ่งยืดยาวใส่ลัตพาร์ปธรรมจิตปีมังตามตรุตุจิตกัมพูชีการปียุบที่อัตตึกเกิดสัตว์กับบรรจุตนในปีคมสังกัดมกโจบอตามอินเทอร์เน็ตมีนเพียบรออารุ่นหนึ่งยืดยาวรูปทอดกำหนดให้ในการรอบสัญลักษณ์ชนะตุ่มรงดับมวยส่วนปีพญามกปีคมสังกัดมีนเพียบเหมือนจะบาดล้อหนึ่งกำหนดให้ในการรอบสัญลักษณ์ชนะในการยาไล่รอบสัญลักษณ์ชนะ
ជាតិរដ្ឋក្រុមប្រឹក្សាគុំសង្កាត់ផ្សាយបានចំនួន 600 រយដប់9ឃុំសង្កាត់នៅក្នុងចំណោម 1600 សែ 600 ឃុំសង្កាត់ទូទាំងប្រទេសក៏ច្បាប់ក៏បានបញ្ជាក់ថាការផ្សាយលទ្ធផលបឋមនៃការបោះឆ្នោតតាមទូរទស្សន៍ជាតិកម្ពុជាមិនអាចបន្តផ្សាយទៀតទេតែក៏ច្បាប់នឹងបន្តផ្សាយតាមគេហទំព័ររបស់ខ្លួនគឺ កណបប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចបានត្រៀមខ្លួនជាស្រេចនៅក្នុងការទទួលយកអតីតមេឃុំចៅសង្កាត់និងសមាជិកក្រុមប្រឹក្សាជាង400នាក់ដែលចាញ់ការបោះឆ្នោតឃុំសង្កាត់មកធ្វើជាជំនួយការនិងទីប្រឹក្សាទេសរដ្ឋមន្ត្រីឬរដ្ឋមន្ត្រីនៅតាមក្រសួងនានាទៅតាមជំនាញនិងសមត្ថភាពរៀងៗខ្លួនកតែងតាំងនិងធ្វើឡើងនៅក្រោយការប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការដោយក៏ជបនីពេលខាងមុខវ៉ាសំណាប់ជូនព័ត៌មាន អតីតមេឃុំចៅសង្កាត់របស់គណៈបកប្រជាជនកម្ពុជាដែលចាញ់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះនឹងត្រូវបានតែងតាំងធ្វើជាទីប្រឹក្សាឬក៏ជំនួយការឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីឬរដ្ឋមន្ត្រីនៅតាមក្រសួងស្ថាប័នរដ្ឋនានាក្នុងពេលដ៏ខ្លីខាងមុខនេះនេះបើផ្អែកតាមលិខិតរំលឹករបស់លោកស្រីឧបនាយករដ្ឋមន្ត្រីម៉ែនសំអនក្នុងនាមជាសេនាធិការឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែកុម
ในการรวบสัญลักษณ์ชนะอย่างสรงเนื้อเป๊ะขามกนี้โลกศอกไอซานบานอาอังนาธากาแตงต่างนุนั่งมันปะพวดดอทาบิกาจีดูเตะบัดลูกลูกใส่ได้จีอุปนิยโยรับมันไตรเตสรับมันไตรนั่งจีรับมันไตรได้จีโปรทีนกันนับปุงเรื่องในกันนับปะประชิดการปิจิตอย่างอนุคือมีนระบบในขนมกาแตงต่างจำนวนกาหนังตีปรึกษาในตามกระทรวงสถาบันรถในนี้ สมัญจัตหาบ่าวไอตามรัฐพอลิกาบอชนาทกล่าวเผยกาการปิดให้อัตตบ้านบางหันท้าเมียนเมฆคมเจ้าสังกัดมอปิกนาปะกันอำนาจประมาณเชียงบุญรอยเนี้ยบานจังเนื้อขนมกาบอชนาทคมสังกัดกาปิดให้อัตตบนูรัฐพอลบอชนาทกล่าวเผยกาได้บางหันท้าคณะปะประชิดจงกัมพูชีบานตัวตัวดำนายเมฆคมเจ้าสังกัดเชียงมวยป้อนมือร้อยหกสิบใบขมขณะได้คณะปะกระทรวงกุลจีดได้เชื่อคณะปะประชานุตัวตัวบานดำนายเชียงเมฆคมเจ้าสังกัดเจ็ดปราม รอยคมสังกัดในตุ้งแจ้งปฏิได้จำนวนนี้บานการล้างดอกปีดองบาดเทียบหนึ่งกับบัญชนาคมสังกัดกาปิชนำปีป้อนดอกปีแต่นี้ก็มีในใดท้าคณะปะประชิดจุนกัมพูชีบานบัดบองอัสนะเชี่ยมีคมเจ้าสังกัดเชียงบุญร้อยในตุ้งแจ้งปฏิ บัดตามลูกศอกไอสานกล่าวปีไม่คมเจ้าสังกัดได้จ้างฉนอดอย่างนี้เนื้อเมียนไปกระจุนโชชมูจีจุดตุกตีมวยจุดตุกตีปีนั่งสมาชิกกรมปรึกษาได้จ้างฉนอดมวยจำนวนเทียบก็นั่งตัวตัวบานกาแตงต่างโดยขึ้นหนุกได้กูจุดจุนทาบ่าวไอตามหรือขนมเล็กระบองลูกใส่อุปนิยโยรัมันไตรแมนสำออนขนมเนียมจีเซนาธิกาออยลุนิโยรัมันไตรหุ่นแสนกาปีไข่กลมแพะฉนามปีป้อนดอกปรมปีบานกู้บัญชาทาไปกระจุนจีเมฆคมเจ้าสังกัด รอโหดดาวสมาชิกกรมปรึกษาได้มันจบชนาทนี้มอกปีนั่งเติร์บานแต่งตั้งเพื่อจีจุ่มนุยกาได้เมียนธนะสมานนั่งประเทศในยุคฐานประเทศกระยาไหลนั่งอนุประเทศกระยาไหลเจียดามหายบตามกาบัญชีปิลุกศอกไอสานกาแต่งต่างนู่นนั่งปืนล้างโดยไปไอ้แต่ตั้งสมาตพิมนั่งจุ่มเนื้อระบอบบกคนมาเนี่ย ปรอนอากิบดิงซอเนเธอร์แลนด์บันปดามเรจิงปีลุมในทางระบักลุนเจ็บบรรดาบรรดาหายตือรู้ในลุมในทางทำไมเรียงเรียงขลุนกล่าวยุลปรอมตัวสำนองตักประดำไลมวยปอนมุ่นรอยดลานักนองมวยแมดกะเรปีกรมหุ่นอภิวัตชุปปอนอาราคาระอาราคาวากระตรมมองดับมวยประนีประเชียปรอนอากิบดิงซอจำนวนดับบรรทุกให้ดับบานหมกตัวตุลประตูตรวจรวดรอลปีแข่งกรมหุ่นซอปีไซจูนปอดดำมิน ตามกลุ่มโรคดับบงกลุ่มหุ่นจุปนอาราคาวะดำเนินอาประชีพบรอดเรือจังปีอาเกียบุดิงซอขนมไงแต่มุ้ยดาวจับดามปีไงตีประมุ้ยไข่มิถุนาเราโคดัดไงตีประมุ้ยไข่กระดานก่อปัญไตเนตเลดีสะพานามารีนาปูรอดอาเกียบุดิงซอบัดเป็นเจี๊ยเปิลอาประชีพบรอดดำใบเรือจิงเราโคดัดไงตีดับปรามไข่กระดานไอโนบันไทม์เลือดสำนองดับประชีพบรอดนังเตลตะตุบ้านตะตามตมหงบรรทุกระบักลุ้นกลุ่มหุ่นจุปนอาราคาวะก่อนอบ
ដោយសារតែការដឹកជញ្ជូនលោកសៀភិរមនាយកលេខាធិការដ្ឋានក្រមការងារពិសេសសិលលំនៅឋានបានបញ្ជាក់ថាជំនួយនីតិវិធីនៃការប្រគល់លុយទៅឲ្យប្រជាពលរដ្ឋគឺលុត្រាតែប្រជាពលរដ្ឋឬសម្ភារៈចេញពីលំនៅឋានរួចរាល់បន្ទាប់មកមកផ្ដល់ដំណឹងមករសួងរៀបចំតាមដីអ្នកដំណាងក្រុមហ៊ុនជប៉ុនក៏ត្រឹមថ្ងៃទី30សៀភិរមនាយកលេខាធិការដ្ឋានក្រមការងារពិសេសសិលលំនៅឋានបានបញ្ជាក់ថាជំនួយនីតិវិធីនៃការប្រគល់លុយទៅឲ្យប្រ
ក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានប្រកាសទទួលស្គាល់ក្រុមហ៊ុនឯកជនចំនួន 75 ដែលបានទទួលការអនុញ្ញាតពីក្រសួងដើម្បីធ្វើការអភិវឌ្ឍន៍សូមបញ្ជាក់ឡើងវិញថាអគារបូឌីងត្រូវបានកសាងឡើងនៅក្នុងឆ្នាំ 1968ជាមួយនឹងអាយុកាលដ៏ច្រើនបែបនេះក្រសួងបានដឹកក្រុមហ៊ុនធ្វើការអភិវឌ្ឍន៍ឡើងវិញជាមួយនឹងក្រុមហ៊ុនជប៉ុនអារ៉ាកាវ៉ាក្នុងតម្លៃ80ដុល្លារអាមេរិកក្រសួងការងារនិងបណ្ដ
ដែលមានរយៈពេលសប្តាហ៍ដែលមានរយៈពេលសប្តាហ៍នៃទីក្រុងញូវយ៉កសន្និសីទនេះនឹងបើកឱកាសឲ្យមានការជជែកដេញដោលដោះដូរយោបល់ពីសំណាក់អ្នកជំនាញអ្នកវិទ្យាសាស្ត្រដើម្បីរិះរកមធ្យោបាយស្រាវស្រង់សមុទ្រនិងធនធាននៅក្នុងទឹកសមុទ្រដែលកាន់តែរងការខូចខាតនិងបាត់បង់សមុទ្រគឺជាប្រភពនៃជីវៈចម្រុះដ៏សំខាន់សម្រាប់ជីវិតមនុស្សលោកហើយការបាត់បង់ធនធានធម្មជាតិក្នុងសមុទ្រការកើនឡើងនៃចំនួនកាកសំណល់ផ្លាស្ទិកច
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅថ្ងៃទី6ខែមិថុនាឆ្នាំ2017ដើម្បីការពារធនធានសមុទ្រការពារបរិស្ថាននិងកាត់បន្ថយការកើនឡើងនៅកម្ដៅផែនដីពិសេសត្រង់ថាវាធ្វើឡើងនៅទីក្រុងញូវយ៉កប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយពេលដែលលោកដូណាល់ត្រាំបានប្រកាសដកខ្លួនសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្ដីពីអាកាសធាតុលោកផេតធើថមសនប្រធានអង្គសន្និបាតអង្គការសហប្រជាជា
ជាមួយនឹងការនេសាទហួសហេតុធ្វើឲ្យបាត់បង់តុល្យភាពនៃជីវៈចម្រុះបាតសមុទ្រ ជាមួយនឹងការនេសាទហួសហេតុធ្វើឲ្យបាត់បង់តុល្យភាពនៃជីវៈចម្រុះបាតសមុទ្រសកម្មភាពមនុស្សគឺជាប្រភពចម្បងដែលបំផ្លាញធនធានសមុទ្រក្រៅពីនេះនៅមានការចោលកាកសំណល់ផ្លាស្ទិកដែលបានចូលរួមបំពុលទឹកសមុទ្រនិងសម្លាប់សត្វសមុទ្រប្រមាណជា8លានតោនក្នុងមួយឆ្នាំៗអង្គការសហប្រជាជាតិបានសន្និដ្ឋានថាបើគ្មានវិធានការទីនោះនៅរវាងឆ្នាំ2050កាកសំណល់សម្រាមផ្លាស្ទិកក្នុងសមុទ្រនឹងមានចំនួនច្រើនលើសត្រីសមុទ្រទៅទៀត បន្ទាប់ពីមានការវាយប្រហារភេរវកម្មនៅក្នុងទីក្រុងឡុងធ្វើឲ្យលោកប្រធានាធិបតីដូណាល់ត្រាំទាមទារឲ្យសហរដ្ឋអាមេរិកហាមឃាត់រណអ្នកដំណើរមកពីប្រទេសមូស្លីមមួយចំនួនដែលបង្កឲ្យមានចំនួនការទូតជាមួយនឹងអង់គ្លេសកាលពីថ្ងៃច័ន្ទម្សិលមិញអភិបាលក្រុងឡុងប្រព័ន្ធផ្សព្វផ្សាយអ្នកប្រជាធិបតេយ្យចៅក្រមនឹងបកប្រឆាំងបានចោទលោកត្រាំថាកំពុងតែភ័យខ្លាចនៅក្នុងការលីលបែងនយោបាយ
ប្រវត្តិការសម្ងាត់បងផុតរបស់អាមេរិកមួយបានបង្ហាញថាអ្នកហែកចូលប្រព័ន្ធអ៊ីនធឺណិតមកពីចារកម្មយូធីរុស្ស៊ីបានព្យាយាមម្ដងហើយម្ដងទៀតដើម្បីបំបែកចូលក្នុងប្រព័ន្ធបាឆ្នោតអាមេរិកអំឡុងពេលបាឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុនបើតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានបារាំងដែលចេញផ្សាយនៅថ្ងៃអង្គារនេះ អង្គការការពារបរិស្ថានWWF បានព្រមានឲ្យដឹងនៅថ្ងៃច័ន្ទម្សិលមិញថាសត្វដំរីព្រៃនៅប្រទេសភូមាត្រូវបានរងការគំរាមកំហែងពីសំណាក់ពួកឈ្មួញទុច្ចរិតដែលបានបន្តលក់នៅអវយវៈដំរីដល់ប្រទេសជិតខាងភូមាខាងអង្គការការពារបរិស្ថានបានគូបញ្ជាក់ថាដំរីព្រៃដែលត្រូវបានគេសម្លាប់នៅឆ្នាំ2017មានចំនួនដល់ច្រើនគឺមានរហូតដល់ជាង20ក្បាល យើងស្ដាប់នួយបែនណាដែរអង្គការការពារបរិស្ថាន WWF បានព្រមានឲ្យដឹងថាប្រសិនបើការជួញដូរសេរីរៀងដំរីព្រៃនៅភូមានៅតែបន្តទៀតនោះចំនួនដំរីព្រៃនឹងត្រូវបាត់បង់អស់ពីពេលនេះទៅមួយឆ្នាំឬពីឆ្នាំទៀតខាងមុខយោងតាមអង្គការWWF ចំនួនសត្វដំរីព្រៃនៅភូមាមានចំនួនពី1400ទៅ2000ក្បាលដែលធ្វើឲ្យភូមាក្លាយទៅជាជំរកសត្វព្រៃដ៏ធំជាងគេនៅក្នុងតំបន់អាស៊ីភូមិភាគអាគ្នេយ៍បន្ទាប់ពីប្រទេសថៃ ការជួញដូរសត្វព្រៃបើគិតជាទឹកប្រាក់វិញមានចំនួន20,000លានអឺរ៉ូក្នុងមួយឆ្នាំនៅទូទាំងពិភពលោកមួយទៀតការជួញដូរដំរីព្រៃភាគច្រើនគឺដើម្បីតម្រូវការសម្រាប់ទីផ្សារប្រទេសចិនក៏ព្រមទាំងនៅលើទីផ្សារក្នុងស្រុកគួរបញ្ជាក់ផងដែរថាមិនដល់ទាំង10ឆ្នាំផងចំនួនដំរីព្រៃបានថយចុះអស់ជាងពាក់កណ្ដាលទៅហើយនៅភូមិ ក៏ប៉ុន្តែយោងតាមការអះអាងរបស់រដ្ឋាភិបាលភូមាចំនួនដំរីព្រៃមាននៅសល់ប្រមាណ2000និង3000ក្បាលដែលអង្គការការពារបរិស្ថានខាងលើចាត់ទុកថាជាតួលេខមួយប្រកបដោយសុចរិតនិយមជ្រុលពេកពីព្រោះការបំពេញបំផ្លាញចម្រុកធម្មជាតិរបស់សត្វព្រៃកាន់តែកើនចំនួនច្រើនដោយសារតែការទាក់ទាញពីដំរីការភ្លុកនិងស្បែកដំរីព្រៃក៏ព្រមទាំងផ្នែកខ្លះនៃរាងកាយរបស់វាដើម្បីយកទៅផ្សំ ធ្វើជាថ្នាំបុរាណដែលអតិថិជនចិនមានចំនួនដំមុតមមថាជាថ្នាំស័ក្តិសិទ្ធិលើកម្លាំងនិងអាចផ្សះជំងឺគ្រប់មុខម្យ៉ាងទៀតស័ក្តិសពសត្វជាច្រើនត្រូវគេអាចយកស្បែកចេញដើម្បីអាចយកទៅធ្វើជាអង្កាំសម្រាប់គ្រឿងអលង្ការទៀតផងគូបញ្ជាក់ថាមួយចំណែកធំនៃការធ្វើពាណិជ្ជកម្មដែលខុសច្បាប់នេះចេញមកពីភាពខាងកើតនៃប្រទេសភូមាគ្រប់គ្រងដោយបណ្ដាញអុក្រិតជននិងដែលរៀបចំនិងផ្គត់ផ្គង់មូលនិធិដោយពួកជួញដូរជាតិចិ
ពីភាសានឹងទទួលឲ្យមានទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកបាទទោះបីជាកំពុងតែរងព្យុះការទូតដែលប្រទេសអារ៉ាប៊ីសាអូឌីតនិងប្រទេសអារ៉ាប់ដាំបូព៌ាផ្សេងទៀតបានកាត់ផ្តាច់ទំនាក់ទំនងជាមួយនឹងទីក្រុងដូហាថ្លែងនៅក្នុងសន្ទរកថាដែលបានចាប់ផ្សាយនៅលើបណ្ដាញទូរទស្សន៍អាល់ជាហ្ស៊ីរ៉ាប៉ុន្មានម៉ោងនេះលោករដ្ឋមន្ត្រីការបរទេសបានអំពាវនាវឲ្យមានកិច្ចពិភាក្សាដោយបើកចំហនិងស្មោះត្រង់មួ
ជាថ្មីម្ដងទៀតអាមេរិកបានបន្តប្រើធរក្តៅផងនិងធរត្រជាក់ផងដែរចិនទន្ទឹមនឹងការចង់បានទំនាក់ទំនងពោពេញនៅក្តីស្ថាបនាជាមួយចិនលោករដ្ឋមន្ត្រីការបរទេសអាមេរិកថាលសិនបានថ្លែងដោយមិនលាក់លៀមថាចិនមិនអាចគេចផុតពីការទទួលខុសត្រូវអន្តរជាតិរបស់ខ្លួននៅក្នុងបញ្ហាសមុទ្រចិនឬមួយក៏បញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងបានទេគួយគន់ធារាជុនព័ត៌មានពីស្ដាជាថ្មីម្ដងទៀតអាមេរិកបានបន្តប្រើធរក្តៅផងនិងធរត្រ
ហើយគិតយករួចខ្លួនពីបញ្ហាប្រឈមផ្សេងទៀតទេនៅក្នុងន័យនេះលោកធីឡាសិនបាននិយាយត្រង់ៗលើមហិច្ឆតាយោធារបស់ចិននៅក្នុងសម្បត្តិចិននិងការដែលចិនមិនបានដាក់គំនាបគ្រប់គ្រាន់លើករឿងជើងក្នុងបញ្ហានុយក្លេអែរតាមលោកធីឡាសិន
អាមេរិកនិងអូស្ត្រាលីបានបញ្ជាក់ជាថ្មីម្ដងទៀតពីការសន្យារបស់ខ្លួនស្ដីពីសេរីភាពធ្វើចរាចរណ៍ផ្លូវសមុទ្រនិងផ្លូវអាកាសតាមក្រមបញ្ជាបាយដោយស្របច្បាប់នៅសម្បត្តិជនខាងត្បូងឬមួយនៅកន្លែងផ្សេងដែលជាដែនទឹកអន្តរជាតិ ទន្ទឹមគ្នានេះលោកប្រមុខការទូតអាមេរិកដដែលក៏បានព្រមមានប្រឆាំងជាថ្មីលើកោះសិបបានិមិត្តនិងមូលដ្ឋានយោធាដែលចិនបានសាងសង់នៅក្នុងសម្បត្តិចិនខាងត្បូងតាក់ទងនឹងបញ្ហានៅក្រៅអង្គជើងអាមេរិកនិងអូស្ត្រាលីបាននិយាយសម្លេងតែមួយដូចគ្នាដោយអំពាវនាវឲ្យក្រុមភ្យុងយ៉ាងបោះបង់ចោលកម្មវិធីនៅក្រៅនិងក្របមីស៊ីលខុសច្បាប់របស់ខ្លួន ដោយឡែកលោករដ្ឋមន្ត្រីការពារជាតិអាមេរិកយ៉េមស្មាទីសនិងសមាជិកអូស្ត្រាលីលោកស្រីមេរៃស្ផែនបានផ្តោតលើយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអង្គការរដ្ឋអ៊ីស្លាមក្តីបារម្ភជាងគេក្នុងបញ្ហានេះគឺការវិលត្រឡប់ចូលស្រុកវិញពីបរទេសរបស់ពួកជីហាដដែលបានចេញទៅចូលរួមរៀនសូត្រជាមួយអង្គការរដ្ឋអ៊ីស្លាមនៅស៊េរីឬអ៊ីរ៉ាក់គឺពួកនេះហើយដែលជាដង្កូវចេញពីសាច់ឯងតើបង្កភារវកម្មក្នុងស្រុក បាទតាមរដ្ឋាភិបាលអូស្ត្រាលីគិតតាំងពីឆ្នាំ2019មកពលិសបានបង្ក្រាបទាន់ពេលលើគម្រោងធ្វើភារកម្មចំនួន12លើកនិងបានចាប់ជនសង្ស័យឃុំជាង60នាក់ជាមជ្ឈមណ្ឌលអន្តរជាតិនិយាយពីសហភាពអឺរ៉ុបបានផ្តល់ប្រាក់50លានអឺរ៉ូដើម្បីបង្កើតកងកម្លាំងយោធាអាហ្វ្រិករួមគ្នាមួយនៅក្នុងតំបន់ឆាហលដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមជីហាតប្រធានកិច្ចការបរទេសសហភាពអឺរ៉ុបលោក ហ្វេដេរីកាមូហានរីនីបានថ្លែងការពីថ្ងៃច័ន្ទនៅក្នុងរដ្ឋធានីបាហាគូប្រទេសម៉ាឡេថាមូនិធិនេះនឹងចំណាយទៅលើកងទ័ពយ៉ាងច្រើនដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មឧក្រិដ្ឋកម្មឆ្លងដែននិងអន្តោប្រវេសន៍ខុសច្បាប់ស្ថិរភាពនិងការអភិវឌ្ឍនៅតំបន់ឆាហែលមានសារៈសំខាន់ណាស់មិនមែនសម្រាប់តែអាហ្វ្រិកប៉ុណ្ណោះទេតែសម្រាប់អឺរ៉ុបផងដែរ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Nam Bong, Krong Prasianuk nâng Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេស៊ីច្បាប់តាទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាយកប្រតិការកម្ពុជាប្រចាំថ្ងៃញឹមសុផលឥឡូវជាសំណួរថាលទ្ធផលបឋមបង្ហាញពីជ័យជំនះរបស់គណៈបឋមធំទាំងពីរពិតប្រាកដឬក៏យ៉ាងណាបន្តមកគឺជានាយកប្រតិការកម្ពុជាហេនយូដាំសូមជូនបទវិភាគស្ដីពីវិស័យតើលទ្ធផល បច្ចុប្បន្នខ្មុំសង្កាត់បញ្ជាក់កាន់តែច្បាស់ពីដំណើរទៅរកការផ្លាស់ប្ដូរឬបន្តមកគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកគួយគុនធារានឹងមានបាត់អន្តរកម្មជុំវិញថាតើសង្គ្រាមប្រមួយថ្ងៃរវាងប្រទេសក្រុមអារ៉ាប់និងអ៊ីស្រាអែលកាលពី50ឆ្នាំមុនបានបន្សល់ទុកអ្វីខ្លះនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយវ៉ាសំណាប់និងនឹងចង់បញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិអសរសិល្ប៍ខ្មែររបស់
ពួកគេទទួលបានជ័យជំនះរៀងរៀងខ្លួនឈ្នះដោយសារតែគណៈបកកណ្ដាលអំណាចកើនឡើងសម្លេងគាំទ្រប្រមាណ30ម៉ឺនសម្លេង ក្រៅផ្លូវការដែលគណៈបកធំៗទាំងពីរលើកឡើងនេះអ្នកតាមដាននយោបាយនៅក្នុងប្រទេសកម្ពុជាក៏មានការយល់សត្តតដែរតែមានការយល់ឃើញពីអនាគតនៃការប្រជែងគ្នាស្វិតស្វាញជាងនេះទៅអនាគតសូមស្ដាប់សេចក្ដីរាយការណ៍របស់ញឹមសុផាន់ លោកបណ្ឌិតមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបានលើកឡើងថាលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017នេះមានអ្នកឈ្នះដល់ទៅ 3 ខ្ញុំមានទស្សនៈភាពអ្នកឈ្នះនឹងបៃបើមើលក្នុងស្ថានភាពបោះឆ្នោតនេះគឺអ្នកឈ្នះមានគណៈបកទាំងពីរនឹងឈ្នះត្រង់ថាគណៈបកប្រជាជននៅតែមានសម្ដីមមុខទោះបីជាបានបាត់បង់នៅតំណែងក្រុមប្រឹក្សាឃុំប្រមាណជា400ណាយើងមិនទាន់ចេញលួចច្បាស់ ហើយបើគណៈបកសង្គ្រោះជាតិវិញមានន័យថាឈ្នះនេះគឺឈ្នះត្រង់ថាគណៈបកបានកើនចំនួនមានខុមនេះពីជាង40%ដល់ជិត500បានន័យថាអាចជាតបទៅដល់2ដងបើអញ្ចឹងអានឹងក៏ស្មានយើងមើលគឺវាសិតតែឈ្នះប៉ុន្តែមួយឈ្នះនឹងចាញ់មួយចាញ់នឹងឈ្នះអីវិញទេណាហើយឈ្នះទី3នេះឬជាទី3គឺពលរដ្ឋខ្មែរនឹងអាចទៅជាបានសម្ដែងនៅមតិរបស់ខ្លួនឬក៏ទឹកចិត្តរបស់ខ្លួនតាមរយៈការបោះឆ្នោតនេះដូចជាមិនមានបញ្ហាអីជាដុំកពួននោះណា
លោកអ៊ូបេរៈប្រធានវេទិកាអនាគតនឹងជាអ្នកតាមដាននយោបាយកម្ពុជាមិនបានភ្ញាក់ផ្អើលទេតែអ្វីដែលជាការកត់សម្គាល់គឺការកើនឡើងចំនួនអាសនៈរបស់គណៈបកប្រឆាំងគណៈដែលគណៈបកកណ្ដាលណៃនៅតែបន្តឈ្នះ ខ្ញុំគិតថាគណៈបកសង្គ្រោះជាតិក៏ទោះបីចាញ់មែនប៉ុន្តែការតើឡើងនៃអាសនៈច្រើនតែនេះនៅក្នុងការបោះឆ្នោតឃុំសង្កាត់គឺជាលទ្ធផលមួយដែលគណៈបកសង្គ្រោះជាតិគួរតែរីករាយដែលថាខ្ញុំមើលទៅការបោះឆ្នោតឃុំតាមការទីរបស់ខ្ញុំតាំងពីដើមមកគឺការបោះឆ្នោតឃុំគឺជាការបោះឆ្នោតមួយដែលគណៈបកសង្គ្រោះជាតិមានមេឃុំមានមេភូមិមានមន្ត្រីតាមគ្រប់កន្លែងទាំងអស់គឺច្រើនមែនតើបើសិនយើងមើលពីបណ្ដាញនៃគណៈបកប្រជាជនគឺ
ដែលបានបញ្ជាក់ថាលទ្ធផលនៃការបោះឆ្នោតនេះគឺជាការធ្វើតេស្តសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខហើយលោកមានជំនឿថាគណៈបកប្រជាជននឹងទទួលជ័យជំនះទៀតប្រសិនបើពុំមានអ្វីប្រែប្រួលទេ ការបោះឆ្នោតនេះវាជាវិញ្ញាសាសាកល្បងកម្លាំងយោបាយធំណាស់សម្រាប់គណៈបកប្រជាជនស្របតាមទទួលសម្លេងការឡើងបទជាតិនិងឡាក់ផលនៃការបោះឆ្នោតឆ្នាំ2013បាទរីឯខាងគណៈបកប្រជាជនវិញក៏យើងគិតពីក្តីនៃគុំនឹងការប្រកបបាននៃមានការកើនឡើងច្រើនទេរីឯគណៈបកប្រជាជនមានការកើនឡើងបន្តិចបន្តួចអញ្ចឹងទៅយើងអាចនិយាយបានថាគណៈបកប្រជាជននៅតែជាគណៈបកដែលនាំមុខគេហើយអាចជាគណៈបកដែលដឹកនាំរដ្ឋាភិបាលនៅសម្រាប់ឆ្នាំ2016ខា
ជាទូទៅគណៈបកប្រជាជនកម្ពុជាក៏មានប្រជាប្រិយភាពនៅថ្នាក់មូលដ្ឋានខ្លាំងជាងគណៈបកសង្គ្រោះជាតិដែលឃើញថា ក៏អាចមានការកើនឡើងសម្លេងអញ្ចឹងដែរប៉ុន្តែនៅថ្នាក់ការបោះឆ្នោតជាតិជាទូទៅឃើញក៏ជារៀងរាល់អាណត្តិដែលយើងតាមដាននឹងឃើញថាមានការថយសម្លេងវិញបាទនឹងគឺយើងតាមដានដំណើរការនៃការវិវត្តនឹងគឺអញ្ចឹងបាទយើងមិនអាចទន់ទោសទាយទុកបានយ៉ាងណាទេបាទស៊ីសងទៅនឹងលទ្ធភាព ในการแก้ตำรวงระบบคณะปัญญโยบายเจ็บแซ่คณะปะการนายอย่างเช่นจะดามบัตรให้บัตรสั้นคณะปะการนายคนเมียนการแก้ตำรวงไอ้ดำใบผมเป่งต่อตามสเกตระการระบบเชียร์รถก็อายเรียกซาบานอันนั้นสำเร็จในการควบคุมแต่บัตรสั้นก็ยึดยาวในการแก้ตำรวงอันนั้นวิอายหลักพลวิอายแปรปรวนต่อตามหนึ่ง โดยเลือกหลังปีกาบอมเป็นตัวในตีดอกกูอ้อยตกจัดระบบคณะกรรมการเชียร์เจ็บจำการบอชนาทก็โจบอ លោកបណ្ឌិតមាសនេះទទួលស្គាល់ពីភាពខុសគ្នាតាមរយៈលទ្ធផលជាក់ស្ដែងនិងការបែងចែកអាសនៈបើសិនជាក្នុងពេញមានការបោះគំរូសង្គ្រោះជាតិសង្គ្រោះជាតិបានចំនួនច្រើនមនុស្សច្រើនមែនក៏ប៉ុន្តែមិនបានកើនឡើងនៃចំនួនក្រុមប្រឹក្សាឃុំឬចំនួនកៅអីសភាទេនេះដោយសារតែកៅអីវានៅតែតែអ្នកបោះឆ្នោតកើនច្រើននិយាយជារឿងមួយដែលថ្មីយើងអត់សូវបានយល់រឿងហ្នឹងអញ្ចឹងយើងមើលក្នុងការបោះឆ្នោតនេះបើយើងក្របអំពីចំនួនស្លឹកឆ្នោតដែលបោះគាំទ្រគណៈបកនីមួយនោះយើងឃើញថាវាមិនមានខុសគ្នាឲ្យឆ្ងាយប្រមាណទេ 8-4% ឬក៏ជា 5% ចុះ
ក៏ប៉ុន្តែដល់ពេលការគ្រប់គ្រងរចាត់ចែងទៅលើរៀបចំទៅលើតួនាទីក្រុមប្រឹក្សាឃុំវាឃើញខុសគ្នាព្រោះអីទោះបីជាសង្គ្រោះជាតិបានឈ្នះនៅក្នុងតំបន់នៃខេត្តដែលមានមនុស្សច្រើនក៏ដោយប៉ុន្តែចំនួនក៏អីវាអត់ឡើងទៅណាទេវាតែប៉ុណ្្នឹងជាទូទៅលទ្ធផលនេះត្រូវបានគណៈបកប្រជាជនកម្ពុជាមានការសាទរដោយសារតែបានឈ្នះនឹងការសម្លេងដល់ទៅជាង 2013 ក៏ដែរព្រោះថាឯថាគណៈអភិបាលខាងគណៈបកប្រជាជនគណៈបកកណ្ដាលហើយក្រុមប្រឹក្សាគឺខាងគណៈបកសុរជាតិអីចឹងណាបាទអញ្ចឹងអានឹងគឺឃើញថាអាចឆែកអេនបាលិនមានការត្រួតពិនិត្យតុល្យភាពនៅវិញទៅមកហ្នឹងបានស្រួលដែរបាទតែធ្វើឲ្យការផ្ដោតសេវាឬក៏តម្លាភាពនៅថ្នាក់ក្រុមជាតិហ្នឹងវាប្រសើរដែរបាទលោកបណ្ឌិតកិនធៀយល់ថាគណៈបកកណ្ដាលអំណាចនៅមានពេលក្នុងការធ្វើកំណែទម្រង់ របស់ខ្លួនហើយប្រជាពលរដ្ឋនឹងការតម្លៃនៅចំពោះមុខការប្រជែងគ្នារវាងគណៈបកដ៏មានឥទ្ធិពលទាំងពីរបើសិនយើងព្យាយាមពីលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013ម្ដងឥឡូវនេះយើងឃើញសម្លេងនឹងការកើនឡើងអញ្ចឹងអាចជាការវាស់ស្ទង់នៅសមិទ្ធផលឬលទ្ធផលនៃការកែតម្រង់របស់គណៈបកកម្មាធិការឆ្នាំ2013និងតឆ្នាំ2014អញ្ចឹងគ្រប់មកសល់ពេល 1 ឆ្នាំទៀតដើម្បីឲ្យប្រជាពលរដ្ឋវិញអំពីទៅហៅខាងការសន្យាការតម្រង់ស
ការបង្រួមស៊ីចម្រឹងប្រឆាំងទៀតអ្វីដែលជាសំណុំពរបស់ជីវរដ្ឋអ្វីដែលជាពលរដ្ឋអ្វីដែលជាបញ្ហាប្រឈមធំៗក្នុងប្រទេសគឺចង់មិនចង់គ្រប់ត្រូវតែបន្ថែមទៀតហើយខ្ញុំគិតថាបន្ទាប់ពីនេះទៅគណៈបកកម្មាណាចអាចនឹងមានការវះកម្មមន្ត្រីអាសកម្មទាំងឡាយណាដែលធ្វើឲ្យសូត្រទឹកចិត្តមហាជនមានសិទ្ធិគ្រប់ត្រូវតែធ្វើឬដើម្បីតបចិត្តម្ចាស់ឆ្នោតហើយពីនេះក៏ប្រមុខគឺជីវរដ្ឋអាចមានសិទ្ធ
ការធ្វើកំណែតម្រង់បន្ថែមរបស់ខ្លួនលទ្ធផលនេះគួរតែជាលទ្ធផលវិវិសម្រាប់លទ្ធផលល្អសម្រាប់គណៈបកប្រជាជនហើយដែលតាមមួយគឺគណៈបកប្រជាជននៅមានពេលមួយឆ្នាំទៀតដើម្បីត្រៀមក្នុងការរៀបចំ ការទាក់ទាញការគ្រប់គ្រងពីជីវរឡើងវិញខ្ញុំមើលទៅជាឆ្នាំនេះគឺយើងនឹងឃើញកម្មវិធីច្រើនហើយជាឆ្នាំមួយដែលយើងនឹងឃើញការប្រើប្រាស់នយោបាយឬក៏ការធ្វើនយោបាយខ្ពស់ហើយនឹងមានលក្ខណៈគួរឲ្យពិបាកទីទុកប៉ុន្តែខ្ញុំគិតថាប្រហែលជានឹងមានការតាមតឹងខ្លះច្រើនជាងមុនក៏ប៉ុន្តែនឹងមានការព្យាយាមធ្វើការកំណែតម្រង់ដើម្បីទាក់ទាញការគ្រប់គ្រងជាឆ្នាំមុនផងដែរ
កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS សានូហ្វីជាក្រុមហ៊ុនឱសថឈិនមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយសិនវេយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្ត
miên cụ bộ phết tạm đồng bà gà rõ bỏ lực nhạc. Cổng hồn khô linh phím, miên tử tuột bật sticker bần thoi cổng đai nâng khăn ông rần dôn nâng khăn ông ạ kia đọc miên bà sân tập hiệp. Bỏ đồng miên lùng ớt, xôn tẹo tông lấy tù rõ sáp, xôn cài sập vấy mà phây bí, xôn xôn mà phây vấy, rư xôn cài sập bí, cài sập rạm buôn, bạch sập rạm bấy, chật sập rạm bí. Cà phê phù non sẽ nhà mê đáy, cà phê thoa mà chết sót, ngôi chính ánh, phát lật đài krom dụ vật chân, dụ vẹn nơi đi khmai. Nâng xa có sợi riêng khmai, lụa bần lại sợi riêng, thay chơi sọ sọ, đài khmiên chít kì nì bồn. Xôn tẹo tông lấy tù rõ sáp, xôn chật sập rạm bí, bí rồi cài sập rạm buôn, rạm buôn rồi học sập bấy, rư xôn đọc bí, bây rồi đọc, bí rồi xam sập buôn. កាលពីពេលបោះឆ្នោតជាតិឆ្នាំ2013អ្នកគាំទ្របក្សសង្គ្រោះជាតិបានធ្វើឲ្យបក្សប្រជាជនកម្ពុជាភ្លឺភ្នែកម្ដងរួចហើយនិងជាហេតុបង្ខំឲ្យបក្សកាន់អំណាចត្រូវតែធ្វើកំណែទម្រង់យ៉ាងខ្លាំងនៅពេលនេះបក្សសង្គ្រោះជាតិបានមានឃុំចៅសង្កាត់ដល់តែជិត 500គឺរដ្ឋធ្វើឲ្យបក្សកាន់អំណាចមិនអាចនៅស្ងៀមបានឡើយដូច្នេះតើនេះគឺអាចជាសញ្ញាដៃទៅរកការផ្លាស់ប្ដូរនៅទីបំផុតមែនឬទេសូមស្ដាប់បទវិភាគរ
ដែលគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលបានដាក់ភ្នាក់ងារគណៈបកនយោបាយរបស់ខ្លួនគ្រប់ការិយាល័យទាំងអស់គឺសុទ្ធតែមានលទ្ធផលរបស់ខ្លួនរៀងៗខ្លួនទិន្នន័យរបស់គណៈបកធំៗទាំងពីរនេះគឺមិនសូវជាខុសគ្នាឬមានគម្លាតឆ្ងាយគ្នាប៉ុន្មានទេប្រសិនបើលទ្ធផលសម្រាប់ផ្លូវការរបស់កោជបោចេញមកដោយទិន្នន័យដែលគណៈបកទាំងពីរមានរៀងៗខ្លួនមែននោះគឺបញ្ជាក់ច្បាស់ណាស់ ថាគណៈបកទាំងពីរបានទទួលជោគជ័យរៀងៗខ្លួនចំពោះគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកឈ្នះឆ្នោតជាប់រហូតជ័យជំនះរបស់បកនេះគឺនៅតែបន្តឈ្នះភាគច្រើននៅក្នុងការបោះឆ្នោតឃុំសង្កាត់ហើយថែមទាំងបានកើនសម្លេងឡើងដល់ទៅជាង30ម៉ឺនសម្លេងថែមទៀតផងកំណើននៃសម្លេងនេះគឺជាសមិទ្ធផលមិនអាចប្រកែកបានពីកំណែទម្រង់ស៊ីជម្រៅរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះ បូករួមទាំងគេដំណើរដែលគណៈបកប្រជាជនកម្ពុជាខំកសាងនិងរក្សាបានសន្តិភាពនាប៉ុន្មានទសវត្សរ៍មកនេះចំពោះគណៈបកសង្គ្រោះជាតិវិញប្រសិនបើគេបូកចំនួនមេឃុំចៅសង្កាត់របស់គណៈបកសង្គ្រោះជាតិនិងគណៈបកសិទ្ធិមនុស្សរួមបញ្ចូលគ្នាជាគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2007គឺមានមេឃុំត្រឹមតែចំនួន41នោះក៏ប៉ុន្តែនៅឆ្នាំ2017នេះ គឺវាបានកើនឡើងរហូតទៅដល់12ដងច្រើនជាងមុនគឺកើនពី40ដល់ទៅជិត500មេឃុំចៅសង្កាត់នេះគឺជាចំនួនដែលកើនឡើងយ៉ាងគំហុកនៅក្នុងរយៈពេល5ឆ្នាំបើប្រៀបធៀបរវាងការបោះឆ្នោតឃុំសង្កាត់ដូចគ្នាជោគជ័យរបស់គណៈបកសង្គ្រោះជាតិបើគេយល់ថាដោយសារតែផ្អែកទៅលើកម្មវិធីនយោបាយសារនយោបាយខ្លីៗនិងសាមញ្ញតាក់ទងទៅនឹងរឿងលុយកាក់ដែលតាក់ចិត្តម្ចាស់ឆ្នោតនោះ គឺជារឿងសំហេតុផលមួយដែរតែរឿងធំជាងនេះទៅទៀតគឺដោយសារតែពលរដ្ឋគ្រប់គ្រងបដិចង់ឃើញដំណើរការផ្លាស់ប្ដូរនៅមូលដ្ឋានរបស់ពួកគេផ្លាស់ប្ដូរទៅលើទិដ្ឋភាពសន្តិសុខសុវត្ថិភាពបញ្ហាគ្រឿងញៀននិងប្រព័ន្ធរដ្ឋបាលដែលស្មុគស្មាញទៅកាន់របៀបធ្វើការថ្មីដែលងាយស្រួលឆាប់រហ័សនិងគ្មានអំពើពុករលួយនយោបាយផ្សេងគឺពួកគេចង់ឃើញនិងចង់សាកភ្លក់រសជាតិ រាជនាសម្ព័ន្ធមូលដ្ឋានថ្មីជាជាងនៅទ្រាំត្រាំត្រែងទៅនឹងប្រព័ន្ធរដ្ឋបាលថ្នាក់ក្រោមជាតិដដែលៗឬនិយាយបែបសាមញ្ញគឺចង់ផ្លាស់ប្ដូរមេឃុំចៅសង្កាត់ថ្មីចរន្តនៃការផ្លាស់ប្ដូរនេះគឺប្រភពធំបំផុតអាចមកពីក្រមយុវជនដែលមានចំនួនភាគច្រើននៅផ្ទៃប្រទេសយុវជនចំនួនថ្មីក្រោមអាយុ35ឆ្នាំគឺតាំងតែពីកើតមកធ្លាប់ឃើញមេឃុំនិងថ្នាក់ដឹកនាំមូលដ្ឋានមុខដដែលៗ ធម្មតាទីរបស់ថ្មីប្លែកគឺតាក់ទាញចិត្តយុវជនណាស់ជាមួយគ្នានេះពួកយុវជនគឺជាប្រជាពលរដ្ឋសកម្មដែលជាអ្នកធ្វើការទ្រទ្រង់សេដ្ឋកិច្ចគ្រួសារដូច្នេះ
ពួកគេច្បាស់ជាមានឥទ្ធិពលផ្នែករោគចំណូលនៅក្នុងគ្រួសារទូជាងមានក្រុមកម្មកក្រុមពលកតាំងក្នុងនៅក្រៅប្រទេសក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយចំពោះការបោះឆ្នោតជាតិនៅឆ្នាំក្រោយវិញចរន្តដែលទៅរកការផ្លាស់ប្ដូរអាចនឹងមានការប្រែប្រួលប្រែប្រួលត្បិតថាចិត្តសាវារបស់ម្ចាស់ឆ្នោតដែលអាចនឹងប្រែប្រួលគ្រប់វិនាទីធំដុំជានិតទៅទៀត គឺសកម្មភាពសច្ចាជាក់ស្ដែងដែលជាសម្បត្តិផលពិតប្រកបរបស់មេឃុំចៅសង្កាត់និងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់របស់បកធំធំទាំងពីរនេះដែលពួកគេទាំងអស់នោះសិតសឹងតែជាអ្នកដែលដើរតួបង្ហាញមុខមាត់របស់គណៈបកទាំងពីររបស់ពួកគេផ្ទុយទៅវិញប្រសិនបើពួកគេទាំងនោះគ្មានគោរពពាក្យសន្យាឬមិនអាចធ្វើបាននៅកម្មវិធីនយោបាយបំរើផលប្រយោជន៍ពិតប្រកបរបស់ប្រជាពលរដ្ឋទីនោះម្ចាស់ឆ្នោត ក៏អាចនឹងប្រែប្រួលជាបន្តទៅទៀតនៅឆ្នាំ2018ម្យ៉ាងវិញទៀតការបោះឆ្នោតជាតិនៅឆ្នាំក្រោយនេះគឺវាមានតម្លៃខុសគ្នាពីការបោះឆ្នោតឃុំសង្កាត់ពលវាគឺជាការបោះឆ្នោតជ្រើសក្បាលម៉ាស៊ីនថ្នាក់ដឹកនាំប្រទេសជាតិទាំងមូលតែម្ដងដូច្នេះចំនួនអ្នកទៅចុះឈ្មោះបោះឆ្នោតនិងចំនួនអ្នកទៅបោះឆ្នោតក៏អាចនឹងខុសគ្នាពីចំនួនអ្នកទៅបោះឆ្នោតឃុំសង្កាត់នៅឆ្នាំនេះហើយវាក៏អាចនឹងធ្វើឲ្យលទ
ក្រៅពីនេះមានការកើនសម្លេងគាំទ្រដល់ទៅជាង30ម៉ឺនសន្លឹកក៏ដល់ចុះក៏ប៉ុន្តែបាក់នេះបានបាត់បង់អស់អាសនៈមេឃុំចៅសង្កាត់យ៉ាងច្រើនសន្ធឹកសន្ធាប់ដល់ទៅរាប់រយនាក់ចំណុចនេះគឺជាសញ្ញាណដែលបង្ខំឲ្យគណៈបកកណ្ដាលអំណាចរឹតតែត្រូវប្រឹងប្រែងធ្វើឡើងថែមទៀតដើម្បីរក្សាមុខមាត់នៅឆ្នាំ2018តាមរយៈកំណែទម្រង់ស៊ីជម្រៅគឺត្រូវងូតទឹកឆ្លុះកញ្ចក់ដកកាយនិងព្យាបាលជំងឺ បើពុំដូច្នោះទេអ្នកគ្រប់គ្រងរបស់បណ្ដាគណៈបកប្រឆាំងទាំងឡាយអាចនឹងធ្វើឲ្យគណៈបកកាន់អំណាចរឹងរឹតតែភ្លឺភ្នែកជាថ្មីម្ដងទៀតជាមិនខានក្នុងឆ្នាំក្រោយទស្សនៈព្រឹត្តិការណ៍ពិភពលោក នៅថ្ងៃចន្ទទី6មិថុនាឆ្នាំ2017គឺជាខួបគម្រប់50ឆ្នាំគត់នៃសង្គ្រាមផ្លូវអាវុធតទល់គ្នាយ៉ាងហឹង្សារយៈពេល6ថ្ងៃរវាងប្រទេសអ៊ីស្រាអែលម្នាក់ឯងទល់នឹងក្រុមប្រទេសអារ៉ាប់ដែលចូលរួមដោយប្រទេសអេហ្ស៊ីបសេរីនិងយ៉ូដានីរួមមានទាំងការជួយគាំទ្រពីបណ្ដាប្រទេសអារ៉ាប់នៅក្នុងតំបន់មួយចំនួនទៀតសង្គ្រាមតែនៅក្នុងរយៈពេល6ថ្ងៃបានបណ្ដាលឲ្យបាត់បង់ជីវិតមនុស្សជិត10000 700នាក់និ
ប្រទេសអារ៉ាប់និងអ៊ីស្រាអែលកាលពី50ឆ្នាំមុនសូមស្ដាប់បទអន្តរាគមន៍របស់គុណធីរ៉ា កាលពី 50 ឆ្នាំមុនពលក្នុងថ្ងៃទី 5 មិថុនាឆ្នាំ 1967កងទ័ពអ៊ីស្រាអែលបានបើកការវាយប្រហារដោយភ្លេងបន្ទោនឹងយ៉ាងភ័យអើលលើមូលដ្ឋានកងទ័ពអេស៊ីបនៅតំបន់ស៊ីណៃ ក្រុមប្រទេសអារ៉ាប់ដែលគ្រប់គ្រងអេស៊ីបនិងកំពុងស្អប់អ៊ីស្រាអែលស្រាប់ក៏បានលូកដៃចូលប្រឡូកដែលគ្រប់គ្នាហ៊ានទាំងនិយាយដោយចោទជាសំណួរថាតើសង្គ្រាមលោកលើកទី 3បានចាប់ផ្ដើមក្នុងថ្ងៃទី 5 មិថុនាឆ្នាំ 1970ហើយឬក្រុមប្រទេសអារ៉ាប់ដែលបានចេញមុខប្រកាសសង្គ្រាមទល់នឹងអ៊ីស្រាអែលកាលនោះមានស៊ីរីអ៊ីរ៉ាក់យ៉ូដានី អាល់ជេរីស៊ូដង់និងអារ៉ាប៊ីសាអូឌីតគួររំលឹកជូនថាអ្វីៗបានចាប់ផ្ដើមឡើងដោយអេស៊ីបរបស់លោកប្រធានាធិបតីណាស៊ែរចំនួននោះឬនិយាយឲ្យស្រួលយល់លោកណាស៊ែរជាអ្នកបង្កាត់ភ្លើងសង្គ្រាមដោយបានបិទច្រកដៃសមុទ្រទីរ៉ង់ដែលនាំទៅកាន់កំពង់ផែអេឡារបស់អ៊ីស្រាអែលទន្ទឹមគ្នានេះ លោកណាស៊ែរក៏បានបញ្ជាឲ្យកងទ័ពត្រៀមវាដណ្ដើមយកត្រឡប់វិញនៅតំបន់ស៊ីណៃដែលគ្មានកងទ័ពនិងទៀមទាឲ្យមានការដកកម្លាំងទ័ពអន្តរជាតិទាំងអស់ចេញពីទីនោះទង្វើទាំងនេះរបស់លោកណាស៊ែរបានធ្វើឲ្យអ៊ីស្រាអែលក្តៅស្លឹកត្រចៀកគ្មានជម្រើសអ្វីក្រៅពីប្រើកម្លាំងបាយទេ គ្រាន់តែនៅថ្ងៃទី 1នៃការវាប្រហារផ្លូវអាកាសដោយភ្លេងបន្ទោនឹងយ៉ាងភ្ញាក់ផ្អើលលើមូលដ្ឋានកងទ័ពអេស៊ីបនៅតំបន់ស៊ីណៃនេះព្រឹកទៀបភ្លឺក្នុងថ្ងៃទី 5 មិថុនាឆ្នាំ 1970កងទ័ពអ៊ីស្រាអែលកំទេចបានយន្តហោះចម្បាំងអេស៊ីបអស់ចំនួន 3 ភាគ 4បន្ទាប់ពីបានដណ្ដើមកាន់កាប់តំបន់ស៊ីណៃនិងតំបន់ហ្គាហ្សាពីអេស៊ីបកងទ័ពអ៊ីស្រាអែលក៏បានបន្តដណ្ដើមកាន់កាប់តំបន់ស៊ីយ៉
ក្រាន់តែសង្គ្រាមរយៈពេលប្រាំមួយថ្ងៃបានបណ្ដាលឲ្យមានមនុស្សស្លាប់ 1967 នៅបន្តខ្លាយជាបច្ចុប្បន្នភាពក្តៅគគុកនៅតំបន់ដើមពពាកក៏ដោយពិសេសតំបន់ស៊ីយ៉ូដានីទីក្រុងយេរូសាឡឹមខាងកើតនិងតំបន់ហ្គាហ្សាដែលកំពុងបន្តជាបញ្ហាដ៏ប្រឈមជំរងចម្រាស់ខ្លាំងរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនសព្វថ្ងៃគឺនៅលើតំបន់ជម្លោះទាំងបីរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននេះឯងដែលតាំងពីឆ្នាំ 1948 រដ្ឋាភិបាលអ៊ីស្រាអែលគ្រប់ជំនាន់តែងតែអនុញ្ញាតឲ្យពលរដ្ឋខ្ល
ียงอิสราเอลและปาเลสไตน์ได้ห้าสับฉน้ำกล่าวส่งเครื่องประมวยทั้งไงระเวียงกรมประเทศอาหรับตัวหนึ่งอิสราเอลมกสายบรรทัดปรุงแดนฉน้ำมวยป้อนประมวลระหัสประมปีตะบานเกี่ยวบรรทอยกถ้วยจมูกหลานครึ่งดำใบสวายรกสันในเพียบออยปาเลสไตน์นั่งอิสราเอลแต่กี่สังเกตขึ้นจะรวมท่าห้าสับฉน้ำกล่าวมกสันในเพียบหันในช่างไงแสนช่างไงเหนือไล่ระเวียงปาเลสไตน์นั่งอิสราเอลยนกาหลอดปีดำใบหลอดปีได้จากการจองบ้านระบอสหกรมอันตรายเย็ดนั่งเกี่ยวสมบันระบอปูรัดปาลิซินกรบรูปมันดังเกี่ยวไอเล็กรูปเรียงเปิดในท้ายนาเตตรงในตีแต่ขณะซาปอร์มีในที่นี้รีบจำจุดเดวาสำนักสมัญจีสระรัฐพอลิกาบอชนอจึงเรียกกรมประชาคมสังกัดอนัตติบุญกาปิดให้อัตรตรักบานกษัตริย์ขมาในไทยนี้บานจบสายย่างปรุงเปลี่ยนรัฐสมัยการปจีบานลางจำนองจึงเรื่องนี้ในเลือดตำปอมมกอ้อมโดยรูปเพียบโปรตีนโกโจบอลูกซิกบินหกท้ารัฐพอลปะท่อมกาเพลกาคณะปะปริจินการปจีกันกาบคมสังกัดมวยป้อนมวยร้อยหกสปรามปีขนองจำนองมวยป้อนประมวยร้อยสั้นสปรามวยมาตามกษัตริย์นี้รัฐพอลปะท่อมกาเพลกาได้อาเจือตกจัดบ้านบานบางแห่งท้ากาบอชนอจะเรื่องกรมประชาคมสังกัดอนาติบุญนี้คณะปะประชาชนกัมพูชีบัญชีมาเผยปีขายโดยการกับมวยป้อนเมื่อร้อยหกสิบแปดปีคมสังกัดขนงจำนำคมสังกัดมวยป้อนประมวยร้อยสายสับประมวยในตุเตียงประดีกลายเป็นเรื่องนี้รัฐบาลกัมพูชีบัญจบสายในอัตบอดตัวมวยเตี้ยในเลือดตมปอมหมกได้ในปีมูลละเฮ็ดได้คณะปะประชาชนกัมพูชีตัวตัวบัญชีจำเนี้ยโดยกระสายบัญสร้างประสาทบอลลุยยุโรปมันไตรหุ่นสายได้บัญอ้างถ่าคณะปะประชาชนกัมพูชีในใต้คณะปะชนะชนะเฮาคณะปะประชังเนื้อตายเชี่ยคณะปะจังก็ได้กระแสบานบางแห่งตัวเล็กมันพลอยกะได้คณะปะประชังกัมพูชีตัวตู้บ้านปีกาบชนะนี้คือมีจำนวนเชียงใบเลียนปรามแสนสำเร็งสมาร์นังห้าสิบมื้อกันออกสัญญาสามสิบปรามบุญเพริ่ยคือการล้างเชียงสามสิบมื้อสำเร็งบาดทิพย์ในการบชนะเชี่ยกาปิชนำปีต้นดับใบสำนักในจูฮุนแสนบางแห่งปีจำนวนได้เป็นเจ้าปีพิบชนะระบบคณะปะประชาชนกัมพูชีในใต้บรรทอนี่คือเจ้าจำนวนจึงในเลือดตมปัวมรบกษัตริย์กัมพูชีทำไมในไทยนี้ในบานสร้างสำเนาระบบรุ่นยุโรปมันเตยฮุนแสนปีเกิดในเฟซบุ๊กปีมันสมัยท่าเนี่ยได้อ่านทางคณะปะประชาชนกัมพูชีจันชนาวก็ปัจจัยมนุษย์สกอลตรมตะดามเชื้อนั่งมันสกอลเปรตยังมูแมนโลกคนแสนได้บังแหงคล้วนในไอเทเลียนวีกอนกูลกาปิแทนมาสามมันบรรทออปิกาบอชนาวรูดกาปิแทนตัดลูกบานอาอาถาคณะปะประชาชนกัมพูชีบานตัดตู้เจจิมเนียกาปิแทนมาสามมันนู้ดาวปะดิไซต์มันชลอยตอบจมพัวกาคุสนาได้โลกฮาวทาจีกาคุสนาอากาซอนุติแต่บานบังแหงปีจมน้อยได้คณะปะประชาชนกัมพูชีในใต้จีคณะปะชนะชนาวคณะกาโบกสารก
នៅមានភាពយឺតយ៉ាវគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិអះអាងពីជ័យជំនះក្រោមហេតុផលផ្សេងៗគ្នានេះគឺជាចំណងជើងនៃការចុះផ្សាយរបស់កាសែតដឹកខេបូឌីដេលីបើតាមកាសែតជាភាសាអង់គ្លេសនេះថាការបូកសាររបស់លទ្ធផលផ្លូវការនៃការបោះឆ្នោតឃុំសង្កាត់ការពីថ្ងៃអាទិត្យមានភាពយឺតយ៉ាវដោយសារតែបញ្ហាអ៊ីនធឺណិតនោះគណៈបញ្ញោបាយធំៗទាំងពីរបានផ្ដល់លទ្ធផលស្រដៀងគ្នាប៉ុន្តែហេតុផលខុសគ្នាការពីថ្
កសែតបានស្រង់សម្ដីលោកខំពុធាអ្នកនាំពាក្យកោជបថាការពន្យាពេលចេញលទ្ធផលគឺមកពីបញ្ហាអ៊ីនធឺណិតមានបញ្ហានៅតាមការិយាល័យមួយចំនួនក្នុងចំណោមការិយាល័យរបស់ឆ្នោតពីម៉ឺន 200,000 ແນວນໍາປຽກກົດຈົບບໍ່ບານບັນຈັດຖ້າສະຖາບັນຮຽບຈໍາການບໍ່ຊະນາດອາດຍັງຈັດວິທີນະການຕື່ນເລືອກສະຖາບັນສາລະປໍລະມຽນ 1 បន្ទាប់ពីការបោះឆ្នោតបាក់តូចតូចដែលមិនឈ្នះអាសនៈគុំសង្កាត់អាចនឹងបដូរយុទ្ធសាស្ត្រឬទៅចូលរួមជាមួយនឹងបាក់ផ្សេងនេះគឺជាចំណងជឿឬសំខាន់របស់កសែតភ្នំពេញប៉ុស្តិ៍កសែតពីភាសាបានប្រៀបធៀបនយោបាយនៅកម្ពុជាទៅនឹងការប្រណាំងសេះដែលមានសេះតែពីប៉ុណ្ណោះដែលកំពុងតែប្រជែងគ្នាខណៈដែលបាក់តូចតូចដែលខ្លះមានមហិច្ឆតាខ្ពស់បានទទួលលើការគ្រប់គ្រងតែទុយប៉ុណ្ណោះ ក្រៅពីប្រធានរឿងនេះភ្នំពេញក៏បានចុះផ្សាយពីការវិយតម្លៃរបស់ក្រុមអង្គការសង្គមស៊ីវិលលើដំណើរការបោះឆ្នោតនេះថាបានប្រព្រឹត្តទៅដោយរលូននោះបើផ្អែកទៅតាមការចុះផ្សាយដោយយោងតាមរបាយការណ៍របស់បណ្ឌុំអង្គការសង្គមស៊ីវិលកម្ពុជាចំនួន 38 ដែលហៅថាបន្ទុកស្ថានភាពនិងរបាយការណ៍របស់អង្គការដំណាភៀបកម្ពុជាដែលបានបង្ហាញចំហររបស់ខ្លួនដោយទទួលស្គាល់នៅការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃអាទិត្យថាបានប្រព្រឹត្តទៅដោយរល
ពីជួបបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានជញ្ជួលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនៅបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង២និង30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណរសារបានជួយបញ្ជាក្នុងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យ